OK យើងមើលសំណួរលេខ3បំរាប់ជាងស្រង់បំរាប់មកដំបូងអុយ1ស្មើដក1អុយ2ស្មើ1អុយ n បូក2ស្មើ5អុយ n បូក1ដក6អុយ n ឥឡូវយើងមើលគេមានគេដាក់មកអសកគេឲ្យបង្ហាញ an និង bn ជាស្វីធនិមិត្តឥឡូវយើងមើលគេមាន an ស្មើអុយ n បូក1ដក2អុយ n ឥឡូវយើងទាញរក an បូក1ស្មើគេអញ្ចឹងអាបើនេះ n អានេះ n អានេះ n បូក1នេះ n អញ្ចឹងដល់ពេល an បូក1បាននេះ n បូក1វាទៅជា n បូក2ដក2អុយ n បូក1បាទអញ្ចឹងទៅស្មើគេទៀតអញ្ចឹងអុយ n បូក2នេះស្មើប្រមាណអញ្ចឹងអុយ n បូក2នេះវាស្មើនឹងអីគេស្មើនឹង5អុយ n បូក1ដក6អុយ n អញ្ចឹងដកអីគេដកនឹង2អុយ n បូក1អញ្ចឹងយើងបានអាអុយ n បូក1នេះ5អុយ n បូក1ដកនេះបាន3គេបាន3អុយ n បូក1ដក6អុយ n បាទអញ្ចឹងយើងចាប់ផ្ដើមយកវាចែកមកអញ្ចឹងស៊ីធនិមិត្តកាលយើងត្រូវយក an បូក1ចែក an មកចេញជាចំនួនថេអញ្ចឹងបើបីវាចេញជាចំនួនថេអឺវាជាស៊ីធនិមិត្តឥឡូវយើងមើលគ្រូបញ្ជាក់កន្លែងនេះបន្តិចណាអញ្ចឹងអានេះគ្រូបានមកពីណានេះគឺអីគេគឺនេះគ្រូយកពីសមត្ថកម្មនេះអុយ n បូក2ស្មើ5អុយ n បូក1ដក1 n អញ្ចឹងកន្លែងនេះអុយ n បូក2ហ្នឹងគ្រូឈប់ដាក់អុយ n បូក2គ្រូដាក់5អុយ n បូក1ដក6 n តមកយើងស៊ីសងធម្មតាបានប៉ុណ្ណឹងតមកយើងមើលគេយក an បូក1ទៅចែក an ឥឡូវបានអីបានអុយ n អូខេអញ្ចឹង an បូក1យើងគឺនេះនេះ an បូក1អញ្ចឹងបាន3អុយ n បូក1ដក6អុយ n ចែកនឹងអីចែកនឹង an យើងគឺអុយ n បូក1ដក2អុយ n អញ្ចឹងឥឡូវគ្រូចាប់3ជាកតាទៅបានអុយ n បូក1ដក2អុយ n អាក្រោមបានអុយ n បូក1ដក2អុយ n ហើយយើងសម្រួលទៅស្មើ3អញ្ចឹងអានេះជាគេជាចំនួនថេអញ្ចឹងនាំឲ្យ an ជាស្វីធនិមិត្តបាទអញ្ចឹងចាប់អក្សរដល់ចាប់ an ឥឡូវយើងមើល bn ម្ដង bn ស្មើអី bn មើលប្រធានណា bn គេប្រាប់មកគឺស្មើអុយ n បូក1ដក3អុយ n ឥឡូវទាញរោ bn បូក1ស្មើអញ្ចឹងវានេះវាមិនទៅជាអុយ n បូក2ដក3អុយ n បូក1អញ្ចឹងអាអុយ n បូក2នេះយើងមើលតាមសមត្ថកម្មមកអុយ n បូក2យើងស្មើប៉ុន្មានមិញស្មើនឹង5អុយ n បូក1ដក6អុយ n អញ្ចឹងអានេះដក3អុយ n បូក1អញ្ចឹងនេះ5យើងកណនាមក5ដកនេះ5ដក3សល់2អុយ n បូក1ដក6អុយ n អញ្ចឹងគេបាននេះគេយើងត្រូវយកវាទៅចែកដើម្បីបញ្ជាក់ថាវាជាស្វីធនិមិត្តអញ្ចឹងស្មើ2អុយ n បូក1ដក6អុយ n ចែកនឹង bn គឺអុយ n បូក1ដក3អុយ n អញ្ចឹងឥឡូវចាប់2ជាកតាទៅបាននេះគេអុយ n បូក1ដក3អុយ n អញ្ចឹងលើអុយ n បូក1ដក3អុយ n អញ្ចឹងសម្រួលចោលស្មើ2យើងមួយតទៅថាជាចំនួនថេអញ្ចឹងនាំឲ្យ bn ជាស្វីធនិមិត្តសខគេឲ្យរកតួអុយ n ជាអនុគមនៃ n អញ្ចឹងយើងដាក់មកតាមបំរាប់គេមានអីគេមិញគេមាន an ស្មើនឹងអុយ n បូក1ដក2អុយ n ហើយ bn របស់យើងគឺ un បូក1ដកនឹង 3n អូខេអញ្ចឹងយើងសង្កេតឃើញ an bn របស់យើងនឹងមានទំនាក់ទំនង un បូក1ហើយនិង un ទាំងអស់គ្នាយើងមើលមើលទាំងលើទាំងក្រោមអញ្ចឹងយើងអាចធ្វើប្រមាណវិធីវាបានហើយយើងយក an ដក bn ណាអង្គនឹងអង្គអង្គខាងឆ្វេងដកអង្គខាងឆ្វេងអង្គខាងស្ដាំដកអង្គខាងស្ដាំអាណាដូចគ្នាយើងអាចស៊ីសងគ្នាបានអញ្ចឹងយើងដកមកអញ្ចឹងយើងបាននេះគេ an ដក bn ស្មើនឹងអីអញ្ចឹង un បូក1នេះយើងដកទៅអស់អញ្ចឹងឥឡូវសល់អីដក 2un ដកនឹងដក 3un អញ្ចឹងវាទៅជាបូកបូក 3un អញ្ចឹងយើងបាននេះគេអញ្ចឹងបាន an ដក bn ស្មើនឹងអីស្មើនឹង un អញ្ចឹងយើងនឹងឃើញ un យើងវាស្មើនឹង an ដក bn ប៉ុន្តែយើងបានស្រាយមុននឹងហើយ an bn យើងជាអីជាស្វីតធូនិមាត្រអញ្ចឹងយើងរក an និង bn តួទូទៅរបស់វាមកយើងជំនួសចូលយើងនឹងឃើញមកឥឡូវយើងដាក់រក an និង bn មកតាមរូបមន្តតួទី n នៃស្វីតធូនិមាត្ររូបមន្តយើងគឺ an ស្មើ a1 គុណនឹង q សេគុណ n ដក1អញ្ចឹងយើងមានហើយ an យើងគឺស្មើ un បូក1ដក 2un អញ្ចឹងបើយើងចង់រក a1 យើងជំនួស n ស្មើ1ទៅយើងបាននេះគេ a1 យើងស្មើ u 1បូក1បាន u 2ដក 2u 1អញ្ចឹងមើលតាមបំប្រាប់របស់យើងមិញទៅយើងឃើញអីគេ u 1យើងយកតម្លៃ u 2តម្លៃ u 1ជំនួសចូលទៅអញ្ចឹង u 2យើងគឺ1ដកនឹង 2un un យើងគឺដក1អញ្ចឹងយើងជំនួសទៅយើងបាន1បូក2អញ្ចឹងបាន3ហើយកុយយើងគឺយើងរកមុនហ្នឹងអាចចែកផលធៀបមិញហ្នឹងកុយយើងស្មើប៉ុន្មានមិញកុយយើងស្មើ3ដូចគ្នាណាបាទអញ្ចឹងយើងជំនួសវាចូលរូបមន្ត an ទៅគេបានរូបមន្ត an នេះគេ an យើងស្មើអីអញ្ចឹង an យើងស្មើ3គុណនឹង3សេគុណ n ដក1អញ្ចឹងគណនាទៅយើងបាន3ស្វ័យគុណ n នេះជា an ដូចគ្នា bn យើងស្មើ b1 គុណនឹង q សេគុណ n ដក1អញ្ចឹងយើងមានទំនាក់ទំនង bn ហើយយើងរកដូចគ្នាដូចនឹង an ដែរអញ្ចឹង bn យើងស្មើ un បូក1ដកនឹង 3u un បាទអញ្ចឹងយើងជំនួសចូលទៅ b1 យើងស្មើ u 2ដកនឹង 3u u 1អញ្ចឹងយើងជំនួសចូលបាទ u 2យើងស្មើនឹង1ដកនឹង3គុណនឹង u 1យើងគឺដក1អញ្ចឹងយើងគណនាមកបាន1បូក3បាន4កុយយើងយើងរកមុនហ្នឹងគឺអាផលធៀបដែលយើងបានចែកហ្នឹងកុយយើងគឺស្មើ2ណាបាទអញ្ចឹងយើងជំនួសរក bn មកគេបាននេះគេ bn យើងស្មើ4គុណនឹង2ស្អីគុណ n ដក1អញ្ចឹងយើងបំបែកមក4យើងគឺ2 2ការ៉េគុណនឹង2ស្អីគុណ n ដក1យើងប្រើរូបមន្តទៅយើងបាននេះគេ2ស្អីគុណ n បូក1អញ្ចឹងយើងរកយកតម្លៃ a b ហ្នឹងទៅជំនួសចូលក្នុងរូប un យើងមក un យើងស្មើគេមិញ un យើងស្មើ an ដក bn អញ្ចឹងយើងបាននេះគេ un យើងស្មើនឹង an ដក bn ស្មើនឹងអី an យើងគឺ3ស្វ័យគុណ n ដកនឹង2ស្វ័យគុណ n បូក1បាទអញ្ចឹងនេះគឺជារូបមន្តតួទូទៅរបស់ un អញ្ចឹងយើងដាក់ដូចនេះមក un ស្មើ3ស្វ័យគុណ n ដក2ស្វ័យគុណ n បូក1អូខេអញ្ចឹងចប់